តាមតាមទៅរបស់ផឹកជាមួយខ្ញុំតអគ្នាហើយសម្រាប់ទឹកផ្លែឈើគឺខ្ជុះខ្ជុះខ្លាំងមែនតើអ្នកគ្នាខ្ញុំគាត់ថាឃើញខ្ញុំចង់សាក់ខ្លាំងមកសំខាន់មានរសជាតិផ្លែប៉ះខំដាច់បាក់កណាត់ទេបាទខ្ជុះខ្លាំងមែនតើបងហើយអានេះគឺខ្ជុះជាងគេអ្នកគ្នាបាទមៀវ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 ខ្ញុំមិនដឹងរសជាតិស្អីគេមៀវមៀវនេះបាទហើយនេះគឺជាស្អីគេខ្ញុំមិនដែរផ្លាក់អីមិនដែរផ្លាក់ដែរភ្លក់រសជាតិណាមានកលែនហើយមានផ្កាកលាបហើយខ្ញុំនិយាយបាទខ្ញុំមិនដឹងណារសជាតិស្អីគេហើយអានេះកាន់តែខ្ជុះទៀតអ្នកគ្នា strawberry ហើយទឹកនោះបោះក្រេអ្នកគ្នាខ្ជុះខ្ជុះសាហាវហ្មងបោះក្រេឬបោះចិនបាទបោះចិន គ្នាជុកខ្លាំងមែនតើខ្ញុំឃើញចង់សាក់ខ្ញុំស្រឡាញ់ឆ្មាណាអ្នកនរគ្នាឆ្កាខ្ញុំស្រឡាញ់ស្រឡាញ់ទាំងអស់តែសត្វអូខេហឹមឆ្ងុយដូចអាតាពាំងបញ្ជូរបស់គេមែនអាតាពាំងបញ្ជូបៃតងបៃតងហ្មងនេះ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 អាគាត់ថានេះប្រហែលជាទឹកសូដាអ្នកនរគ្នារសជាតិតាពាំងបញ្ជូមានអីរសជាតិប្លែកតាអាល្វីងណា ញ៉ាខ្ញុំអត់ដឹងថៃមិនវារៀងល្វីងចឹងហងអរខសម្រាប់ទឹកផ្លែឆែសំថាការឲ្យ8នៅលើដាំអ្នកគ្នាបាទរសជាតិបើវាគឺរបៀបផ្អែមផ្អែមជូរជូរធំក្លិនអានេះតែផ្អែមជូរនេះឆ្ងាញ់ណាស់អ្នកគ្នាផ្អែមតិចតិចទៀតអរខរបស់បន្តមកយើងគឺផ្កាកលាបលាយជាមួយនឹងស្អីគេកាឡេអ្នកគ្នាខ្ញុំចង់សាករសជាតិចង់ស្អីគេផ្កាកលាបរសជាតិកាឡេហ្នឹងលាយមួយកាឡេហ្នឹងវាក្លិនមិនរសជាតិរសជាតិមិនខ្ញុំមិនដែលផឹកទឹកផ្លែឈើណារសជាតិអញ្ចឹងអាឆប់ ខ្ញុំអត់យកអារសជាតិទឹកផ្លែឈើទេអ្នកនរគ្នាអាផ្កាកន្លាមល្វីងល្វីងចឹងមិនមែនអ្នកនរគ្នាបាទហើយអានេះអឺធំក្លិនកលែនប៉ុន្តែផ្កាកន្លាមហ្នឹងល្វីងហើយមិនទេទៅចូលចិត្តអានេះណាអ្នកនរគ្នាខ្ញុំឲ្យវា5នៅលើ10បានអីចាញ់អានេះអានេះឡងឆ្ងុយអឺអឺសេចក្ដីតាពាំងបញ្ជូអានេះដូចល្វីងល្វីងយ៉ាងមិនដែរតែផ្លែឈើបន្តគឺរសជាតិ peach ណាអ្នកនរគ្នាបាទខំដាច់មកកណាទៀតខ្ជូតណាបាទឥឡូវខ្ញុំចង់ដឹងថារសជាតិ peach ហ្នឹងវាឈ្ងុយដល់កម្រិតណាមើលអូខេ អឺឈ្ងុយអឺអានេះខ្ញុំផ្អែមទៅបាទអានេះអត់ទេខ្ញុំជឿលើខ្លួនឯងខ្លាំងមែនតើខ្ញុំហួសចិត្តមួយនឹងខ្លួនឯងខ្លាំងមែនតើអ្នកនរគ្នាអាហ្នឹងគឺជាស្រានេះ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 អាកល3%អើយចាំមកខ្ញុំចេះឆ្ងាំមិនបានផឹកទៅវាចិត្តតែចង់ស្វឹងវាមិនបានមកខ្ញុំវាទៅជាក្រហមខ្ញុំឡងក្តៅពេញខ្លួនហ្មងខ្ញុំស្មានតែទឹកផ្លែឈើហើយតែខ្ញុំចេះមើលទេអើយអើយអាយអើយមិនដឹងថាដឹងតបតោខ្លួនឯងឬបតោអ្នកលួនឃើញរបស់ខ្ជូតពេកស្មានតែផ្លែឈើខ្ញុំផឹកឡើងចង់ស្វឹងឯងសំខាន់ណាស់តែអស់ឡើង3ខ្ញុំទុំដឹង អូយខ្ញុំអត់ចេះផឹកស្រាទេអ្នកនរគ្នាខ្ញុំអត់ដែលផឹកស្រាខ្ញុំខ្ញុំចាញ់ស្រាខ្លាំងណាស់ខ្ញុំកុំខ្ញុំអត់ដែលផឹកទេហើយឥឡូវមកខ្លួនឯងត្រូវលងខ្លួនអង្គុយផឹកឲ្យគាត់ថាផ្លែទឹកផ្លែឈើជឿហ្មងជឿអើយជឿបើជ្រុលចឹងឯងសុំថាការដែរអ្នកឲ្យ6.8អ្នកគ្នារសជាតិនេះខ្ញុំចូលចិត្តល្មមបាទបាទរសជាតិតែបញ្ជូរឆ្ងាញ់ជាងតែចឹងមិនខ្ញុំចេះឆ្ងល់ផឹកនេះវាចិត្តតែស្វឹងស្វឹងខ្ញុំឡើងចង់ស្វឹងឯនេះឥឡូវមកកំប៉ុងចង់ក្រោយដែរអ្នកគ្នា ហួសចិត្តឥឡូវសុំធ្វើការផឹកដល់អស់គ្នាអាមុងឡងចង់ក្រហមមិនឡងក្តៅអ្នកអស់គ្នាខ្ញុំអត់ដឹងថាហ្នឹងទឹកស្រានុកខ្ញុំឡងចង់ក្រហមមែនតើណាខ្ញុំអត់ដែលផឹកស្រាខ្ញុំចាញ់ស្រាអ្នកអស់គ្នាខ្ញុំចង់ស្វឹងមែនតើណា អរេខ្ញុំសុំធ្វើការរេតឲ្យបានអឺនេះឲ្យដឹងម៉ានេះ